ើយបើកតំព័រប្រកួតម៉ារ៉ាតុងគោជុលសប្តាហ៍ទី3នៅក្នុងរាត្រីនេះមង្គលក្រហមរឿងសោភ័ណ្ឌរបស់កម្ពុជាបង្គោលខៀវកងមឿងឆាងសក្តិឆៃយងរបស់ថៃ3ទឹកទេខ្ពស់ណាមើលកងមឿងចាំងអូយមកជើងឆ្វេងរឿងសោភ័ណ្ឌស្រុតជង្គង់កិច្ចតន់ស្រុតជង្គង់កិច្ចតន់បាទទៅមកភពដូចបងសំណាញ់ចឹងគាត់ឆ្វេងមកជើងវិញចូលបង់ខាងក្រោយមាត់ឆ្វេងសើស្ដាប់មាត់ឆ្វេងបីដៃរបស់រឿងសុភ័ណ្ឌកងមើងខាងចាប់អោបចាប់អោបតែសិនណែបាត់មើលទៅបាត់នឹងថាប្រហែលមុខអត់បានទេក៏ប៉ុន្តែក៏រឹងណាស់ណាដែរបាត់រឹងខ្លាំងខ្លាំងក្រៅដែរណាមុខរបស់កងមើងខាងកងមើងខាងពោះសាឡាល្អទូដៃទូដៃសើឆ្វេងសើស្ដាប់របស់រឿងសុភ័ណ្ឌចាប់ឆ្វេងបីឆ្វេងថែមឆ្វេងចូលចាប់ដោះទួលបន្តិចសិនកងមើងខាងប៉កែតួតរឿងសុភ័ណ្ឌប៉កែម៉ាត់កត្រំប៉ុណ្ណេះយើងមើលត្រំប៉ុណ្ណេះឆ្វេងរបស់រឿងសុភ័ណ្ឌទុកឆ្វេងរងជាប់ពីកងមើងចាំងកែងឆ្វេងរបស់សុភ័ណ្ឌគេចផុតបន្តិចគេចផុតបន្តិចដកថយតិចតិចកងមើងចាំងចូលធាក់ដកថយតាមដំណើរតាមដំណើរថយថយកងមើងចាំងចូលតិចតិចលើកជើងចលោបាក់ឆ្វេងគប់សេចក្ដីរបស់រឿងសុភ័ណ្ឌចូលពេញមួយហើយសើឆ្វេងមួយទៀតរបស់រឿងសុភ័ណ្ឌកងមើងចាំងនៅតែដើរចូលចលោចស្ដាប់ចាប់ជើងឆ្វេងបាទជើងកញ្ចឹងកោចាប់បាទជើងឆ្វេងវិញទូកញ្ចឹងកោដូចគ្នាអូយអ្នកទៀបទក់អ្នកពួរចូលកញ្ចឹងកោដូចគ្នាទេសើឆ្វេងបាត់ឆ្វេងពេញឆ្វេងពេញឆ្វេងមួយទៀតរបស់រូសមុនសើឆ្វេងរបស់រូសមុនទុកឆ្វេងចាប់ជើងឆ្វេងវិញចាប់ឆ្វេងកញ្ចឹងកោទុកឆ្វេងបាត់កែងរបស់រូសមុនកែងឆ្វេងទុកឆ្វេងទៅវិញចាប់ទៅបីដៃបីដៃអូយអត់ទាន់ទេបងទឹក1 2នាទីដំបូងសង្ស័យតែគូនេះអត់ផុតទឹកទេនឹងសន្លប់ដល់ខាងមកខាងហើយមានសន្លប់ខាងណាទុកឆ្វេងរបស់កងមើងឆាងកងណោកងមើងឆាងទុកឆ្វេងល្អទុកឡើងចាត់រឿងសភននេះទុកឆ្វេងមួយទៀតអញ្ញាក្តារទាញមកក្តារវិញបន្តការប្រកួតកងមើងឆាងចូលឆ្វេងមួយទៀតហើយរបស់រដ្ឋបាលរដ្ឋបាលមិនខ្ចីទុកជើងច្រើនទេពេលត្រូវក៏វាយដៃកែងកាត់របស់រដ្ឋបាលឲ្យតលត់ចូលមកហត់ត្រប់ទុកឆ្វេងមកកងមើងចាក់ចាប់ជើងໄປ2ដៃបែកទៅទៀតបែកឆ្វេងឆ្វេងឆ្វេងទុកឆ្វេងទៅវិញកងមើងចាក់នៅតែឈប់អត់បែកឆ្វេងមួយទៀតហើយអូយហើយឆ្វេងរបស់រស់សពតចូលមកកងមើងចាក់ជាង10ដៃហើយតែកងមើងចាក់នៅឈរនឹងដដែលបន្តការប្រកួតចុងទឹកទី1រុញគ្នាចេញមកតែទុកឆ្វេងចាប់ជើងបានអាលាក់រឿងសពតឲ្យដួលអូយលោកចូលមកចូលបណ្ដៃកាប់បញ្ជើចូលបណ្ដៃទៀតទុកឆ្វេងតាប់ໄວឆ្វេងវិញឆ្វេងគូទៀតរបស់រុសុភ័ណ្ឌទុកឆ្វេងទៅមិនដែរអូយគូកងមឿងឆាងជ្រះໄຟប៉ានៅស្រុកថៃរឿងសុភ័ណ្ឌជ្រះໄຟប៉ានៅស្រុកថៃឥឡូវចូលដល់ទឹកពីរហើយទស្សនិកជនរឿងសុភ័ណ្ឌបកគោក្រហមកងមឿងឆាងបកគោខៀវទុកមកជើងម្នាក់ទុកឆ្វេងទុកឆ្វេងពីកងមឿងឆាងបានពីជើងបៃឆ្វេងវិញចូលមកជួងរបស់កងមឿងឆាងដកខ្លួនវៃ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 លើវៃក្រោមតាមគាត់មួយទៀតរបស់កងមើងចាំងគាត់មកជើងចាប់វិញវៃដកខ្លួនដោដៃអូយរឿងសពតវៃចូលពេញជាងគាត់ឆ្វេងពីកងមើងចាំងចាប់បានអញ្ញាក៏ដល់ចាប់ផ្លែទៅវិញអូចាមែនទេអូចាមែនទេបាទដោដោយមិនញញើតគ្នាទេឆ្វេងពេញពីរឿងសពតឆ្វេងពេញមួយទៀតពីរឿងសពតចាប់ជើងបាត់បីដងលួតពីរដៃទៀតរបស់រឿងសពតកងមឿងចាំងមិនខ្វល់ដឹងតែពីទាត់ដឹងតែពីតាមចូលចាប់តែម្ដងអូយយ៉ាងណាយ៉ាងណីទៅនៅត្រឹងបន្តិចចូលបន្តការប្រកួតទៀតដកថយដកថយតាមໄວគិតផុតចូលមកជើងរបស់កងមឿងចាំងឆ្វេងម្ដៃចូលមកជង្គង់វិញរបស់ថៃចាប់កវីកបតអញ្ញាក៏ដល់ខក់ទួនជាង1នាទីនៅក្នុងទឹកទី2មិនដងអកទេមិនបងអងទេគឺក្បាច់ពិសេសទាត់ឆ្វេងចូលពេញមួយហើយឆ្វេងម្ដងវិញរបស់រុស្សភ័ណ្ឌឆ្វេងម្ដងទៀតចូលមកជង្គង់ពេញវិញចាប់សម្ដនកាច់សម្ដនកាច់ពុះវេបបាតិចលោកទេតរិនបំបែករុស្សភ័ណ្ឌរៀងកវីក្បាលតិចតែមិនអីទេបន្តការគប់ទាត់ឆ្វេងចាប់បីកែវិញជង្គង់កងមើងខាងជង្គង់មើងខាងជង្គង់សុភ័ណ្ឌបំបីជាថ្មីរឿងសុភ័ណ្ឌប៉ាកែកាត់វៃឆ្វេង
ឯកងមឿងឆាំងមិនខ្វល់ដឹងតែពីទាត់ឆ្វេងចូលមកពេញមកពេញទាត់ឆ្វេងចាប់ជើងកាត់បារឯងបីដល់ខ្លួនជឹកគួងឆ្វេងឲ្យតែជាប់ចូលណែនណែនបែបនេះរឿងសុផុនអាចនឹងអក់បាទអាចនឹងអក់កម្លាំងច្រើនព្រោះកងមឿងឆាំងជាប់ឆ្វេងចូលទៀតទៀតចាំគ្នារឡណាឆ្វេងយ៉ាងណៃចាប់ជើងរាប់បាត់បីពីរដៃកែងមួយទៀតស្ទើរបន្តិចទល់ជង្គង់ហាក៥វិនាទីចុងក្រោយទឹកទី2ទាត់ឆ្វេងរាប់បាន3ដៃក្រៅមួយលើមួយបៃឆ្វេងមួយទៀតចូលមកជង្គង់វិញជង្គង់មួយទៀតរបស់កោមឺឆាងទាត់ដឹកតែចាប់បានទាត់ដឹកតែចាប់បានទៅបន្តចូលពេញណែនណែនការទាត់របស់គេចូលពេញចាប់បោះគេឆ្វេងកាត់ទៅវិញជង្គង់មឺឆាងជង្គង់កងមឺឆាងអត់មិនទៅហើយប៉ុន្តែអញ្ញាកណ្ដាលបានខាត់ណាបាញ់មិញអញ្ញាកណ្ដាលបានខាត់ដោយសារតែកងមឺឆាងគាត់ថែមបន្តិចតែឥឡូវនេះដើម្បីធ្វើឲ្យមានតម្លាភាពគឺរួបសិនរួបសិនកំរោឃើញណាវាយរឿងសុភ័ណ្ឌរួបណាកំរោឃើញណាក៏ប៉ុន្តែក្រោយពេលដែលរឿងសុភ័ណ្ឌត្រូវអញ្ញាកដាលរួបហើយក៏ត្រូវបានអញ្ញាកដាលដឹកដៃកងមឿងឆាងមកប្រាប់គណៈចៅក្រមថាគាត់បានថែមបន្តកម្មគាត់ចាប់យើវិញពេកចាប់ទឹកល្មមរឿងសុភ័ណ្ឌធ្លាប់ជួបខ្លាំងខ្លាំងបាទទឹក3ទឹកប្រាច់ព្រោះហើយនៅណាជ្រៀនណាចាញ់ទៅដើមលុយមានម៉ារ៉ាតុងកូជុលកងមឿងឆាងលោតទៅលោតក្រោយនេះលោតដោយអូប៉ូអូប៉ូធ្លាប់ទួលទៅលើអាកាសមកតែរឿងសពន្ធប្រើបែបនឹង2ដុលកងមឿងឆាងអត់បានស្រុតទេចូលច្រើនរបស់រឿងសពន្ធលោតចូលទៀតហើយចូលកាត់ឆ្វេងឆ្វេងឆ្វេងទៀតជួងសងឆ្វេងមួយទៀតតាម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 ទុតឆ្វេងចាក់ໄປដងលួនវិញជួងកងមឿងឆាងវាយអត់ជឺវាយអត់ស្រុតបាទប្រឹងលងអស់មកដឹងមកដឹងមកតែហឹងមនុស្សចាណាចូលទៀតហើយចូលទៀតហើយលុបបោះជួងឆ្វេងចាប់ជាប់ចាប់ជាប់កូវីកបតកូវីកបតណែនហើយធ្វើអីគ្នាកើតទេមិនទាន់បានមួយនាទីទេតែបើទុតឆ្វេងរុះកែងឆ្វេងសងជួងវិញរឿងសុផុនទល់បាត់រឿងសុផុនចង់អស់តិចហើយរៀងទល់តិចហើយបាទមើលគាត់វាយលឹកចុង80ដៃណាវាយអត់ស្រុតទៅកងមើលយ៉ាងទាត់ឆ្វេងវាយស្ដាំជង្គង់ឆ្វេងជង្គង់ឆ្វេងសងជង្គង់វិញជង្គង់កងមើលខាង2 3នាទីហើយជង្គង់មើលខាងអូដាក់3នេះចាប់វាយជង្គង់បានច្រើនអ្នកបដាខេនសុរិនប្រទេសថៃបាទវាយទួយរឿងតំបន់អស់កម្លាំងច្រើនមិនសើទេទាត់ឆ្វេងថយវាយឆ្វេងកាត់វិញឆ្វេងមួយទៀតជង្គង់សង2 3ជង្គង់ជាគួងក៏ល្អទាត់ក៏ល្អចាញ់មាត់រឿងសុផាន់តែរឿងសុផាន់មាត់មិនទៅកាយតប់វាយឆ្វេងថែមកិច្ចកកសម្រាប់ចុះតិចអញ្ញាក្រោយបបែកចូលទៀតទាត់ឆ្វេងកាយទល់ជង្គង់ឆ្វេងសកត់កោចុះសកត់កោចុះអញ្ញាក្រោយបបែកទៀតអាយ៉ាអត់ស្រួលទេបាទថៃនេះថៃល្អណាស់ទាត់ឆ្វេងចាប់បាត់សងតាមបាត់ឆ្វេងមួយទៀតបាត់ឆ្វេងមួយទៀតចិត្តតែភ្លីតភ្លីតបាទភ្លីតផុតអត់មានភ្លីតពេញទេបាទភ្លីតផុតច្រើនដងនៅក្នុងទឹកទី3នេះបន្តការប្រកួតកងមឿងឆាងទាត់ឆ្វេងបាត់ឆ្វេងទៅវិញជង្គង់មឿងឆាងបំបីទៀតថ្មីចាប់ច្រើនបាទទឹកទី3នេះចាប់គ្នាច្រើនបន្តការប្រកួតដល់ពេលចឹងអត់ឃើញអ្នកស្លាប់ទេទាត់ឆ្វេងឡើងបាល់កាច់មកវិញកាច់ទៅវិញដែរកាច់ចុះកាច់ឡើងចាក់បានបញ្ជាគោលទីរបស់កងមឿងឆាងកងមឿងឆាងឥឡូវនេះរឿងសុផុនចាប់ប្រាប់អស់ច្រើនទៅហើយបាត់ឆ្វេងទៀតកាច់ភ្លីតទៀតអត់ចូលពេញទេអត់ចូលពេញទេបាទសុះសុះខ្លាំងមែនតើដល់សារអ្នកបដាថៃម្នាក់នេះបាទសុះខ្លាំងមែនតើទាត់ឆ្វេងរបស់រឿងសុផុនចាប់ទាត់ឆ្វេងវិញណូតាមម៉ាត់ឆ្វេងភ្លិតចាញ់តិចជង្គង់កងមើងយ៉ាងសុផុនខ្ទក់តិចភ្លិតចាញ់ពីគ្នាវិនាទីចុងក្រោយវិនាទីចុងក្រោយទាត់ឆ្វេងទៅម៉ាត់ឆ្វេងមួយទៀតចប់ទឹក3ហើយអូយសូគ្នាអស់ចាយ៉ាងឆ្លងកាត់ការប្រកួតពេញ3ទឹកចៅក្រុមទាំង5រូបបានឲ្យបន្ទូឈ្នះចាញ់ដោយឯកជនជ័យជំនះបានទៅលើកីឡាករ
បង្គោលក្រហមឬ